ក្រុមហ៊ុន Honda NCX កម្ពុជាបានធ្វើការបញ្ចេញក៏ដូចជាសម្ពោធនៅម៉ូតូស៊េរីថ្មីរបស់ខ្លួនគឺម៉ូតូ Honda Dream ឆ្នាំ2024អញ្ចឹងចង់ដឹងថាតើម៉ូតូ Honda Dream ឆ្នាំ2024នៃក្រុមហ៊ុន Honda NCX ឆ្នាំនេះបានចេញថាតើមានការកែប្រែអ្វីខ្លះអញ្ចឹងសូមចូលរួមទស្សនាវីដេអូជាមួយនឹងខ្ញុំទាំងអស់គ្នាក្រុមហ៊ុន Honda NCX កម្ពុជាបានដាក់ប្រកាសជាផ្លូវការឲ្យសម្រាប់ម៉ូតូ Honda Dream ឆ្នាំ2024របស់ខ្លួនថាតើ Honda Dream ឆ្នាំ2024ឆ្នាំនេះមានការផ្លាស់ប្ដូរអ្វីខ្លះសម្រាប់បងប្អូនដែលមិនទាន់បានជួយចុច Subscribe សូមជួយចុច Subscribe channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗទាក់ទងទៅនឹងការចែករំលែកផ្សេងៗឆ្នាំនេះក្រុមហ៊ុន Honda NCX កម្ពុជាបានបញ្ចេញនូវម៉ូតូ Honda Dream ឆ្នាំ2024គឺមានចំនួន3ពណ៌ទី1គឺពណ៌ខ្មៅទី2គឺពណ៌ក្រហមចំណែកទី3គឺពណ៌ទឹកប៊ិចខ្ចីគឺសុទ្ធសឹងតែជាពណ៌ដែលស្អាតសម្រាប់ឆ្នាំនេះតែម្ដងអ្វីដែលប្លែកនោះគឺ Honda Dream ឆ្នាំ2024គឺបាន design ជាមួយនឹងតែមថ្មីនៅលើផ្លាកខោអាវសងខាងរបស់ខ្លួនដោយរំលេចជាមួយនឹងតែមវ័នពណ៌ទឹកមាសសម្រាប់ឯកុងទ័រវិញគឺបានផ្លាស់ប្ដូរពីការប្រើប្រាស់វ័នពណ៌ទឹកមាសមកជាវ័នពណ៌ទឹកប្រាក់ដែលរំលេចមើលទៅវាមានភាពប្លែកជាមួយនឹងស៊េរីឆ្នាំ2023ចំណែកឯតែមនៅផ្នែកផ្ទៃជំនាញវិញក៏មានការ design ថ្មីមើលទៅគួរឲ្យទាក់ទាញមែនទែនជាមួយនឹងផ្ទៃរចនាពណ៌មាសលាយជាមួយនឹងគ្រាប់ពេជ្ររំលេចជាមួយនឹងផ្លាក Honda Dream ដែលជាអក្សរផុសដែលធ្វើឲ្យមានភាពទាក់ទាញជាមួយនឹងការ design តែមថ្មីជាមួយគ្នានេះដែរ Honda Dream ឆ្នាំ2024ក៏បានធ្វើការផ្លាស់ប្ដូរជាមួយនឹងចង្កឹះលេខគឺផ្លាស់ប្ដូរពីដែកពណ៌រាងពណ៌ទឹកប្រាក់មកប្រើជាប្រភេទដែកក្រូមេនោះវិញដែលធ្វើឲ្យមើលទៅមានភាពទាក់ទាញខ្លាំងជាងឆ្នាំ2023ក្រៅពីនេះ Honda Dream ឆ្នាំ2024គឺពុំមានការផ្លាស់ប្ដូរអ្វីច្រើននោះទេអញ្ចឹងចំណុចធំដូចខ្ញុំបានរៀបរាប់ខាងលើអញ្ចឹងចំណុចទី1គឺតាក់ទងទៅនឹងតែមថ្មីនៅលើក្បាលខោអាវទាំងសងខាងចំណុចទី2នោះគឺនៅលើផ្លាកកុំព្យូទ័រតែម្ដងគឺផ្លាស់ប្ដូរពីវ័នពណ៌មាសមកប្រើវ័នទឹកប្រាក់ហើយអ្វីដែលជាពណ៌ថ្មីនេះគឺជាពណ៌ទឹកប៊ិចខ្ចីនេះតែម្ដងដែលធ្វើឲ្យមានអារម្មណ៍ថាប្លែកគួរឲ្យស្រឡាញ់មើលទៅជាពណ៌មួយទាក់ទាញមែនទែនអញ្ចឹងសម្រាប់បងប្អូនដែលជា fan ក៏ដូចជាអតិថិជនដែលចាំគាំទ្រនៅម៉ូតូ Honda Dream ឆ្នាំ2024អញ្ចឹងបងប្អូនអាចពិចារណាទៅលើពណ៌ក៏ដូចជារូបរាងជាមួយនឹងការផ្លាស់ប្ដូរថ្មីជាមួយនឹងក្រុមហ៊ុន Honda NCX កម្ពុជាដែលបានដាក់សម្ពោធជាផ្លូវការកាលពីល្ងាចមិញនេះអញ្ចឹងអ្វីដែលមានការផ្លាស់ប្ដូរគឺខ្ញុំបានរៀបរាប់ខាងលើនឹងហើយសម្រាប់វីដេអូថ្មីខ្ញុំនឹងចែករំលែកបន្តទៅកាន់បងប្អូនទាំងអស់គ្នាបន្ថែមទៀតអរគុណសម្រាប់ការទស្សនា